ក្រុមគ្រួសារនៃកងទ័ពរុស្ស៊ីនៅអូបធីគ្រីប៊ីចាប់ផ្ដើមចាក់ចេញពីដែនដីនេះគណៈអតីតដែនដីអ៊ុយក្រែននេះកំពុងធ្លាក់ក្នុងការធ្វើសង្គ្រាមរំដោះទឹកដីពីរដ្ឋាភិបាលប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមៀសេឡេនស្គីយោងតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មាននៃប្រទេសអ៊ុយក្រែនសារព័ត៌មាន Defense Express បានធ្វើសេចក្តីរាយការណ៍កាលពីថ្ងៃទី11មិថុនានេះបានដឹងថាកងទ័ពនៃប្រទេសរុស្ស៊ីដែលត្រូវបានដាក់ពង្រាយឲ្យប្រចាំការនៅលើទឹកដីនៃអូបធីគ្រីមីរាប់ទាំងកងទ័ពដែលមាននៅលើទឹកដីនៃអូបធីគ្រីមីស្រេចហុចនេះបានដើរប្រាប់គ្រួសាររបស់ពួកគេឲ្យចាក់ចេញពីអូបធីគ្រីមីក្នុងអំឡុងប្រមាណថ្ងៃខាងមុខទីនេះដែលមើលទៅដូចជាពួកគេបានដឹងពីការដែលអាចកងទ័ពអ៊ុយក្រែនលើកទ័ពជើងគោកចូលទៅអូបធីមួយនេះនៅគណៈដែលការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលនិងដ្រូនរបស់អ៊ុយក្រែនទៅលើអូបធីនេះកាន់តែសន្ធឹកឡើងពីមួយថ្ងៃទៅមួយថ្ងៃ Defense Expressបានស្រង់សេចក្តីរាយការណ៍របស់ចលនាសង្កាត់មួយនៅក្នុងអូបធីគ្រីមៀតនេះនឹងក្រុមចលនាអតែកបានធ្វើសេចក្តីរាយការណ៍ដោយបានបញ្ជាក់នៅលើបណ្ដាញ Telegram ថាកងទ័ពរុស្ស៊ីដែលមានគ្រួសារពួកគេនៅអូបធីគ្រីមៀតបានប្រាប់ទៅក្រុមគ្រួសាររបស់ពួកគេឲ្យចាក់ចេញពីអូបធីនេះឬក៏យ៉ាងហោចណាស់ឲ្យចាក់ចេញពីតំបន់ទាំងឡាយណាដែលងាយប្រឈមមុខនឹងការវាយប្រហារដោយដ្រូនឬក៏មីស៊ីលរបស់អ៊ុយក្រែនប៉ុន្តែ Defense Express ឲ្យដឹងថាក្រុមគ្រួសាររបស់កងទ័ពនៃកងទ័ពរុស្ស៊ីនៅលើទឹកដីនៃអូបធីគ្រីមៀតនោះត្រូវបានគេប្រាប់ឲ្យចាក់ចេញពីអូបធីនេះតែម្ដងដោយមិនត្រូវបង្អង់នោះទីចាប់តាំងពីកងកម្លាំងកងទ័ពអ៊ុយក្រែនទទួលបានគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយពីពួកបញ្ចាំប្រទេសពីអង់គ្លេសពីបារាំងជាពិសេសគឺគ្រាប់មីស៊ីលរបស់សហរដ្ឋអាមេរិកអាតាប់គឺអ៊ុយក្រែនតែងតែបើកការវាយប្រហារចូលទៅអូបធីគ្រីមៀជាញឹកញាប់ហើយសឹងតែរត់ថ្ងៃទៀតផងការវាយប្រហារគឺបានប៉ះទង្គិចដល់ទីតាំងជាច្រើននៃកងទ័ពរុស្ស៊ីនៅអូបធីនេះហើយកាលពីថ្ងៃទី10មិថុនាអគ្គសេនាធិការកងទ័ពអ៊ុយក្រែនបានឲ្យដឹងថាប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ី S-400 និង S-300 3គ្រឿងត្រូវបានបាញ់កំទេចដោយការវាយប្រហារពីគ្រាប់មីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកដែលជំនួយទៅឲ្យអ៊ុយក្រែននេះប្រភពដដែលនេះបានបញ្ជាក់ថាចាប់តាំងពីសហរដ្ឋអាមេរិកបើកភ្លើង Q ឲ្យអ៊ុយក្រែនប្រើប្រាស់គ្រាប់មីស៊ីលអាតាប់បាញ់ចូលទៅទីតាំងណាទាំងអស់លើទឹកដីរបស់អ៊ុយក្រែនប្រឆាំងនឹងកងទ័ពរុស្ស៊ីជាពិសេសអូបធីគ្រីមៀតនេះក៏ជាសិទ្ធិដែរអ៊ុយក្រែនបើកការវាយប្រហារផងដែរដោយមីស៊ីលអាតាប់មីស៊ីលបាលីស្ទិករបស់សហរដ្ឋអាមេរិកនេះមីស៊ីលអាតាប់នេះក៏ត្រូវបានកងទ័ពអ៊ុយក្រែនបើកការវាយប្រហារផងដែរទៅលើទឹកដីនៃប្រទេសរុស្ស៊ីគឺខាងក្នុងព្រំដែននៃប្រទេសរុស្ស៊ីតំបន់បេកូរ៉ូដែលតំបន់បេកូរ៉ូនេះមានព្រំដែនជាប់នឹងប្រទេសអ៊ុយក្រែននៅភាគខាងជើងប្រទេសនៃតំបន់ខាគីវអ៊ុយក្រែនបានបាញ់ប្រហារដោយបាញ់គ្រាប់មីស៊ីលអាតាប់ហើយក៏បើកការវាយប្រហារដោយយន្តហោះចម្បាំងទៀតផងមិនតែប៉ុណ្ណោះអ៊ុយក្រែនបាញ់គ្រាប់មីស៊ីលហេម៉ាសរបស់សហរដ្ឋអាមេរិកចូលទៅតំបន់បេកូរ៉ូនេះផងដែរប៉ុន្តែសេចក្តីរាយការណ៍របស់ Defense Express ចុះផ្សាយថាការវាយប្រហារកំពុងតែសន្ធឹកទៅលើអូបធីគ្រីមៀផងដែរដោយកងទ័ពអ៊ុយក្រែនប្រើប្រាស់មីស៊ីល3ប្រទេសគឺមីស៊ីលជំនួយរបស់បារាំងមីស៊ីលជំនួយរបស់អង់គ្លេសនិងមីស៊ីលជំនួយរបស់សហរដ្ឋអាមេរិកអាតាប់នេះសេចក្តីរាយការណ៍របស់ប្រភពរដ្ឋនេះបានបញ្ជាក់ថាប្រជាជននៅអូបធីគ្រីមៀភាគច្រើនពួកគេបានចាក់ចេញពីលំនៅឋានរបស់អូបធីនេះគឺតាំងពីអូបធីនេះរងការវាយប្រហារដោយការបាញ់ដ្រូនបាញ់គ្រាប់មីស៊ីលពាក់កណ្ដាលឆ្នាំ2023ជនជាតិរុស្ស៊ីដែលមានទ្រព្យសម្បត្តិស្រុកស្ដំនៅលើអូបធីគ្រីមៀនេះពួកគេបានចាក់ចេញពីអូបធីនេះភ្លាមៗនៅពេលដែរអ៊ុយក្រែនប្រកាសថាអូបធីនេះជាពំរុយទេត្រូវតែអ៊ុយក្រែនវាយដណ្ដើមជោគមកវិញប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមៀសេឡេនស្គីតែងតែប្រាប់ពួកប្រចាំប្រទេសថាអ៊ុយក្រែនបើជ្រុលជាធ្លាក់ក្នុងសង្គ្រាមឈ្លានពានរបស់រុស្ស៊ីហើយនេះគឺអ៊ុយក្រែននឹងរកមធ្យោបាយដើម្បីរំដោះអូបធីនេះត្រឡប់មកវិញលោកសេឡេនស្គីបានថ្លែងថាពួកប្រចាំប្រទេសត្រូវតែផ្ដល់ការអនុញ្ញាតឲ្យប្រើប្រាស់អាវុធទាំងឡាយរបស់ពួកប្រចាំប្រទេសនេះដើម្បីលើកទ័ពថ្មើរជើងចូលទៅអូបធីមួយនេះមកដល់ពេលនេះអូបធីគ្រីមៀអតីតដែនដីរបស់អ៊ុយក្រែនដែលរុស្ស៊ីយកបានកាលពីឆ្នាំ2014វាបានធ្លាក់នៅក្នុងសង្គ្រាមលំហអាកាសសង្គ្រាមមីស៊ីលនិងដ្រូនរបស់អ៊ុយក្រែនហើយក្រុមអ្នកជំនាញផ្នែកយោធានៃពួកប្រចាំប្រទេសតែងតែផ្ដល់អនុសាសន៍ឲ្យអ៊ុយក្រែនវាយប្រហារ
ចំគោលដៅជាច្រើននៃប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីនៅអបតិនេះនៅមុនអ៊ុយក្រែនលើកទ័ពថ្មើរជើងចូលទៅដែនដីមួយនេះអដាមសេនីយ៍ជួនវត្តរបស់សហរដ្ឋអាមេរិកដែលធ្លាប់ជាមេទ័ពសហរដ្ឋអាមេរិកប្រចាំការនៅអឺរ៉ុបអដាមសេនីយ៍បេនហ៊ូតថ្មីៗនេះបានថ្លែងថាអ៊ុយក្រែនដល់ពេលហើយដែលត្រូវលើកទ័ពចូលទៅអបតិនេះគឺទ័ពថ្មើរជើងអដាមសេនីយ៍រូបនេះបានបញ្ជាក់ថាអាវុធទំនើបរបស់ពួកប្រចាំប្រទេសរាប់ទាំងអាវុធរបស់សហរដ្ឋអាមេរិកមីស៊ីលអាតាប់គ្រាប់មីស៊ីលកម្លាំងធំរ៉ុកកែតហ៊ីម៉ាសផងដែរគឺអាចដឹកនាំទ័ពថ្មើរជើងដើម្បីចូលទៅរំដោះអបតិនេះត្រឡប់មកវិញប្រធានាធិបតីនៃប្រទេសអឺរ៉ុបខាងកើតភាគច្រើនចង់បានឲ្យអ៊ុយក្រែនយកអបតិនេះត្រឡប់មកវិញផងដែរប្រធានាធិបតីនៃប្រទេសប៉ូឡូញអង់ជេដូដាថ្លែងថាពួកប្រចាំប្រទេសត្រូវតែជួយអ៊ុយក្រែនឲ្យមានសមត្ថភាពខ្លាំងផ្នែកកងទ័ពដើម្បីឲ្យអ៊ុយក្រែនមានឱកាសដើម្បីយកទឹកដីរបស់ខ្លួនមកវិញគឺអបតិគ្រីបៀតនេះលោកថាពួកប្រចាំប្រទេសចង់ឃើញអបតិនេះធ្លាក់នៅក្នុងដៃអ៊ុយក្រែនវិញមកដល់ពេលនេះរុស្ស៊ីបើតាមដំណឹងមកថាបានយកយន្តហោះរបស់ខ្លួនជាយន្តហោះចម្បាំងចាក់ចេញពីអបតិនេះអស់ហើយហើយសូម្បីតែនាវាចម្បាំងក៏ស៊ីយកចេញពីឈុំសមុទ្រខ្មៅនេះជ្រោយអបតិគ្រីមៀផងដែរព្រោះនាវាចម្បាំងជាច្រើនគ្រឿងត្រូវបានបាញ់កំទេចដោយគ្រាប់មីស៊ីលនិងដ្រូនទឹករបស់អ៊ុយក្រែនរុស្ស៊ីបាត់បង់នាវាចម្បាំងតូចធំបាត់បង់ដល់ទៅ26គ្រឿងហើយក៏បាត់បង់នាវាមួយទឹកមួយគ្រឿងផងដែរនៅក្នុងឈុំសមុទ្រខ្មៅនេះសារព័ត៌មាន National Interest របស់សហរដ្ឋអាមេរិកឲ្យដឹងថារុស្ស៊ីបាត់បង់នាវាចម្បាំងសរុបដល់ទៅ 1/3 ចាប់តាំងពីសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនផ្ទុះឡើងនៅខែកុម្ភៈឆ្នាំ2022មកនោះអ្នកសង្កេតការណ៍និងអ្នកវិភាគជាច្រើនមើលឃើញថាតម្លៃសង្គ្រាមរបស់អ៊ុយក្រែនដែលតថ្លៃជាមួយនឹងរុស្ស៊ីទំនងអបតិគ្រីមេនេះហើយបើអ៊ុយក្រែនលើកទ័ពរុលចូលបានអបតិនេះហើយអ៊ុយក្រែនទប់ទល់បានកងទ័ពរុស្ស៊ីនៅភាគខាងកើតភាគខាងជើងនិងភាគខាងត្បូងនោះវាដល់ពេលដែរអ៊ុយក្រែនអាចតថ្លៃជាមួយនឹងរុស្ស៊ីបានហើយមានន័យថាតើរុស្ស៊ីត្រូវបិទបញ្ចប់សង្គ្រាមដោយការធ្លាក់អបតិគ្រីមេនៅក្នុងដៃអ៊ុយក្រែនវិញឬក៏ដូចម្តេចតែសូមជម្រាបថាអបតិគ្រីមេនេះវាមានផ្ទៃដីប្រមាណជាជាង 25,000 គីឡូម៉ែត្រក្រឡាហើយក៏មានប្រជាជនរស់នៅជាង 2 លានអ្នកផងដែរប៉ុន្តែ 80% គឺប្រជាជនរុស្ស៊ីដែលមកនៅលើអបតិនេះតាំងពីសម័យសហភាពសូវៀតលោកពូទីនយកអបតិនេះបានពីប្រធានាធិបតីអ៊ុយក្រែនគឺលោក Viktor Yanukovych ដែលសម្រេចចុះហត្ថលេខាជ្រៀកទឹកដីអបតិនេះទៅឲ្យរុស្ស៊ី13សន្តិភាពប៉ុន្តែអតីតប្រធានាធិបតីអ៊ុយក្រែននេះបានរត់ចោលស្រុកភ្លាមភ្លាមនៅពេលដែលប្រជាជនអ៊ុយក្រែនផ្ទុះធ្វើបដិវត្តបណ្ដេញលោកចេញពីអំណាចនៅអំឡុងខែមិថុនាឆ្នាំ2014នោះ